بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. جنگ چوک نی چی تھمائی بلان تیت چی موی ننگ کا بنگ رین ដល់ការអានសិភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងតែយើងបន្តពីថ្ងៃម្សិលមិញតទៅទៀតតកតងនឹងទង្វើឬក៏កិច្ចការមួយចំនួនដែលយើងធ្វើខុសតកតងនឹងរឿងអាតកំបាំងនៅក្នុងគោលជំនឿរបស់យើងខាងក្រោមនេះជាការបង្ហាញនៅប្រការមួយចំនួនដែលក្រុមទាំងនោះបានប្រព្រឹត្តដោយបានអះអាងថាគេបានដឹងនៅប្រការអាតកំបាំងដែលធ្វើឲ្យជនមូស្លីមទូទៅដែលមិនបានស្វែងយល់វងវែងនឹងបានធ្វើឲ្យខូចនៅអាកីដានិងអ៊ីម៉ានដល់បរិស័ទរបស់ពួកគេបាននេះយើងនឹងលើកឡើងនៅប្រការមួយចំនួនដែលជាប្រការបោកប្រាស់ហើយធ្វើឲ្យមូស្លីមមួយចំនួនដែលគាត់មិនបានដឹងគាត់មានជំនឿទៅលើរឿងនេះទី1គឺសិហិរសិហិរមានន័យក្នុងភាសាថាអ្វីដែលលាក់បាំងនិងមើលមិនឃើញនៅមូលហេតុរបស់វាបានជាអំពើធ្មប់ឬក៏មន្តអាគមក្នុងច្បាប់គឺមានន័យថាជាយន្តគាថាជាការស្ដោះផ្លុំនិងខ្សែគាថាដែលមានឥទ្ធិពលលើចិត្តគំនិតនិងខ្លួនប្រាណរបស់មនុស្សនឹងធ្វើឲ្យមានជំងឺនិងអាចស្លាប់បានហើយក៏ធ្វើឲ្យប្តីប្រពន្ធបែកបាក់គ្នាតាមការអនុញ្ញាតឲ្យកើតមានរបស់អល់ឡោះជាម្ចាស់បានន័យថាសិហិរគឺជាទង្វើមួយដែលគេធ្វើជាយន្តគាថាឬក៏តាមរយៈការស្ដោះផ្លុំការសោតដែលវាអាចមានឥទ្ធិពលទៅលើគំនិតរបស់មនុស្សបានឲ្យយើងរវើរវាយឲ្យយើងគិតឃើញអ្វីដែលផ្ដេសផ្ដាស់ឲ្យយើងរវើរវាយឬក៏អាចមានឥទ្ធិពលនៅលើខ្លួនប្រាណរបស់យើងបានធ្វើយើងឈឺត្រង់ខាងនេះឈឺខាងនោះឈឺខាងនោះដែលកើតឡើងដោយសារគេថាមន្តអាគមឬក៏យើងហៅថាអំពើធ្មប់យើងហៅថាអំពើធ្មប់ហើយដែលធ្វើឲ្យយើងមានជំងឺឬក៏អាចឲ្យយើងស្លាប់បានឬក៏អាចឲ្យស្លាប់បានទៅទៀតហើយមានមន្តអាគមខ្លះធ្វើឲ្យប្តីប្រពន្ធបែកបាក់គ្នាធ្វើឲ្យប្តីប្រពន្ធបែកបាក់គ្នាប៉ុន្តែដែលទង្វើទាំងអស់នេះគឺអាចកើតឡើងបានលុះត្រាតែស្របតាមការរៀបចំរបស់អល់ឡោះជាម្ចាស់ស្របតាមការរៀបចំរបស់អល់ឡោះជាម្ចាស់ប្រការទាំងនេះជាអំពើគូហ្វូរអញ្ចឹងដូចដែលយើងបានដឹងកាលពីដើមមកហើយយើងបានដឹងពីអត្តន័យនៃពាក្យឈីរិកបានដឹងពីអត្តន័យនៃពាក្យគូហ្វូរបានដឹងពីអត្តន័យនៃពាក្យនីហ្វាកអញ្ចឹងទង្វើនេះយើងហៅថាជាទង្វើគូហ្វូរជាទង្វើគូហ្វូរហើយអ្នកដែលធ្វើប្រការសិហិរឬក៏មន្តអាគមនេះជាយើងចាត់ទុកថាជាអ្នកដែលប្រឆាំងជាមួយនឹងអល់ឡោះជាម្ចាស់មិនចាត់ទុកថាជាអ្នកដែលមានជំនឿជាមួយនឹងអល់ឡោះជាម្ចាស់នោះទេគេមិនទទួលបានសំណាងឡើយនៅថ្ងៃអាខិរ៉ាតបានន័យថាមិនមានឱកាសអាចចូលឋានសួគ៌ឡើយប្រសិនបើគេស្លាប់ទៅដោយមិនបានតោបាត់សុំទោសអំពីអល់ឡោះជាម្ចាស់នេះជាច្បាប់របស់អ្នកដែលធ្វើអំពើមុនអាគមនៅក្នុងសាសនាអ៊ីស្លាមរបស់យើងអល់ឡោះជាម្ចាស់បានមានបន្ទូលថាវត្តបអ៊ូម៉ាតតលុសយ៉ាទីនអាឡាមុលគីសូលៃម៉ានوَمَا كَفَرَ سُلَيْمَانُ وَلَكِنَّ الشَّيَاطِينَ كَفَرُوا يُعَلِّمُونَ النَّاسَ السِّحْرَ وَمَا أُنزِلَ عَلَى الْمَلَكَيْنِ بِبَابِلَ هَارُوتَ وَمَارُوتَ وَمَا يُعَلِّمَانِ مِنْ أَحَدٍ حَتَّى يَقُولَا إِنَّمَا نَحْنُ فِتْنَةٌ فَلَا تَكْفُرْ فَيَتَعَلَّمُونَ مِنْهُمَا مَا يُفَرِّقُونَ بِهِ بَيْنَ الْمَرْءِ وَزَوْجِهِ وَمَا هُمْ بِضَارِّينَ بِهِ مِنْ أَحَدٍ إِلَّا بِإِذْنِ اللَّهِويتعلمون ما يضرهم ولا ينفعهم ولقد علموا لمن اشتراه ما له في الآخرة من خلاق ولبئس ما شروا به أنفسهم لو كانوا يعلمون سورة البقرة آية 102 បានទេតាហើយពួកគេបានធ្វើតាមអ្វីដែលបានសូត្រដោយពួកសៃតតនៅរជ្ជកាលសូឡៃម៉ានតាមពិតសូឡៃម៉ានមិនបានធ្វើអំពើគូហ្វូរនឹងអល់ឡោះនោះទេក៏ប៉ុន្តែពួកសៃតនទេដែលគូហ្វូរពួកគេបានបង្រៀនមនុស្សនៅវិជ្ជាមន្តអាគមនិងអ្វីដែលបានបញ្ចុះមកឲ្យម៉ាឡាអ៊ីកាត់ទាំងពីរនៅឯបាប៊ីលគឺហារូតនិងម៉ារូតគ
quát tăng phí mệt mạng bằng riêng nó nà mà nè lược lên tay này dì tờ căn nè nốt thá bộ kê con chi cả xa là bong bằng nọ cho bộ nè công của phốt ở sọ bộ kê bàn riêng vị chia môn à cung bị quát tăng phí nốt nơi ở vây đèn nôm ở bãi bạ rồi viếng đầy bà bồn bộ kê mình ai nôm cổ thân hạ đo đòi môn vị chia này lái lược lên tài sọc tam cả này nhát ở cả miến rồi bỏ lọ bộ kế bàn riêng nơi môn vị trí để nom cổ thân đọc luôn nâng mình bàn nom phòng bảo dạy đọc luôn lại bật nát bộ kế bàn đăng hai thả chốt nà bàn chơi rơ dục vị trí môn ạ cùng ní kê nâng khuyên xâm nàng lái nơi thay ạ khai rạt vì cư chí ẩm bơ đọc cổ bằng phót đài bộ kế bàn đô luôn rồi bỏ bộ kế nâng vị trí môn ạ cùng ní bà sân bà bộ kế bàn đăng bàn này thả ở là chim cha than nhẹ đặt phơ rương đi cứ nâng từ tổ bàn lát tập hồ cứ chạy từ sau nít tập cầm nét ngày à khi rắt nét ngày bờ lộc hàm mục từ sai từ xa từ kệ bàn đồ khuôn bọc kê chỉ mùi nắng môn ạc cùng chỉ mùi nắng môn ạc cùng hãy ở là các bạn bạn chạy đại thá môn ạc cùng ní ai miễn ạc thịt bùl phụ áo nền nam nhẹ chư phụ áo nền nam nhẹ slap phụ ơn nhà nam mà nhẹ nhàng đổi đại nút lúc ta tại sọp tam ca riêng chồng rồi bỏ Allah subhanahu wa ta'ala rồi có tam ca ảnh nhá rồi bỏ Allah subhanahu wa ta'ala khăn hút đáy ca sô plom lược sai chồng nòng khăn hút đáy cứ ca sô plom lược sai chồng nòng mà này ta sô plom lược sai chồng nòng đã bây thơ môn ạc cung mà vầy mùi nút có chặt tục tha chìa ca tăng luôn rồi có chặt tục tha chìa ca phở môn ạc cụm này Allah chìm chắc bà mẹ bản tố ta Qul a'udhu bi rabbil falak min sharri ma khalak wa min sharri ghasiqin idha waqab wa min sharri naffathati fil uqad wa min sharri hasidin idha hasad suratul falak ayat timur dal ayat tipram mini ta Aw Muhammad cho surat day cho ta khiom som pi mi chắc đại krup krong pel tiếp lư som trung bằng chi om pi ប្រការអាក្រក់ទាំងឡាយដែលត្រង់បានបង្កើតមកនិងអំពីប្រការអាក្រក់នៃពេលយប់ក្នុងខណៈភាពងឹតបានមកដល់និងអំពីប្រការអាក្រក់ដែលពួកស្ត្រីមុនអាគមដែលបានសូត្រផ្លុំអាគមទៅក្នុងខ្សែចំណងហើយនិងអំពីប្រការអាក្រក់របស់អ្នកចរណែនឈ្នានេះខណៈពួកគេចរណែនឈ្នានេះចឹងអាយត បានបញ្ជាក់ថាការសូត្រផ្លុំទៅលើខ្សែចំណងនោះក៏ចាត់ទុកនៅក្នុងការធ្វើមន្តអាគមនេះដែរសូមចាត់ទុកនៅក្នុងការធ្វើមន្តអាគមនេះដែរហើយដូច្នេះហើយបានជាអល់ឡោះស៊ុបហានាហូវតាអាឡាប្រើយើងឲ្យសុំបញ្ជាដើម្បីឲ្យទ្រង់ជួយការពារយើងពីមន្តអាគមអាក្រក់របស់មន្តអាគមអាក្រក់ទាំងនេះដូចដែលមានបញ្ជាក់នៅក្នុង Surah Al-Ma'imah. Chân thân này dừng sẽ lại tâm này sẵn chó. Inshallah nếu sẵn đạp đá cáo dừng nâng lực dục màu bằng chạy bằng thang tiết tệ tôn nâng cách cả mùi chùm nuôn đài nôm ở dừng khôn tàu hết chùm bụi Allah subhanahu wa ta'ala tệ tôn nâng cá đăng nơ rương át cầm băng tình này. Hada wa sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in.